ួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំប្រៀនពីរបៀបមូសក់តកឡុកធីធំណាហើយរបៀបធម្មជាតិដែលយើងអត់ប្រើស្រ្តានិយាយថាយើងមូសហើយយើងទៅញ៉ាំអីរបៀបថាធម្មតាឬក៏ទៅជួបរួមកម្មវិធីអីដែលសម្រាប់អ្នកដែលអត់ចូលចិត្តសក់ហឹងខ្ញងៗណាជាមួយមើលទាំងអស់គ្នាការមូសគឺយើងចាប់សក់បរិមាណប៉ុណ្ណឹងមកហើយយើងប្រើម៉ាស៊ីនគៀបបែបម៉ាស៊ីនមូសបែបហ្នឹងឃើញទេសក់នេះដូរនៅ beauty store មុខដូរប៉ុសក់ខេណាឡោហើយអត់មានខូចសក់ខូចអីទេអាឡោខ្លាំងហ្មងឃើញទេការមូបែបនេះគឺយើងមូយកអាលីអាលីយើងមូពេលដែលយើងមូហើយយើងចាប់ទាញចេះយើងចាប់ទាញអញ្ចឹងណាដើម្បីឲ្យសក់ហ្នឹងអាលីអាលីឃើញទេបែបហ្នឹងពេលដែលមូហើយគឺស្អាតហ្មងជាមួយយើងមូឲ្យមើលតទៀតយើងហ៊ានមូទាំងអស់គ្នាសម្រាប់ដូចថាទៅថាមិត្តភក្តិយើងអីទៅកម្មវិធីអីយើងអាចមូឲ្យមិត្តភក្តិបានណាឃើញទេតែប្រយ័ត្នលីដៃណាយើងប្រើជាប្រភេទម៉ាស៊ីនមូទឹកកឡុកដែលមានរបៀបនេះមានចពួយនៅលើហ្នឹងអញ្ចឹងយើងទប់បានទៅអត់លីដៃយើងហើយម៉ាស៊ីននេះគឺស្រួលរមូណាឃើញទេក្តៅល្អដៃយើងត្រូវប្រយ័ត្នលីដៃនេះយើងមូឲ្យយើងទៀងចេះឃើញទេដើម្បីឲ្យសក់ហ្នឹងចេញមកឲ្យល្អស្អាតហើយភ្លីធំឃើញទេមួយថែមមើលមួយទៀតក៏មានអីប្រហាក់ទេយើងមូវហើយយើងទាញដើម្បីឲ្យសក់ហ្នឹងធម្មជាតិតែម្ដងអត់ឲ្យឃើញរឹងដុំតែឥឡូវគេចិត្តធម្មជាតិអត់ចូលចិត្តបែបរបៀបកញ្ញងខាងពេកទេតែមើលទៅវាអត់ស្អាតមិនតម្លាក់មកអញ្ចឹងហើយយើងទាញមកញ៉េះនៅពេលដែលសក់ហ្នឹងចូលគ្នាគឺស្អាតហ្មងញ៉ានហ្នឹងទៅយើងមូបដាយើងទាញបដាណាខ្ញុំបញ្ជាក់បើសិនជាយើងអត់ទាញទេពេលដែលត្រជាក់ទៅគឺរួញខ្លាំងអត់ទៅស្អាតទេឃើញទេព្រះញាតិអ្នកទាំងអស់គ្នាសួរមែនតើអញ្ចឹងសម្រាប់អ្នកដែលថាចង់មូទៅកម្មវិធីឬក៏រៀនមូខ្លួនឯងឬក៏មូឲ្យមិត្តភ័ក្តិអីហ្នឹងយើងអាចរៀនតាមបានឃើញឯងមូហើយយើងទាញអញ្ចឹងមកតានីសក់ចេញមកដែលសំខាន់យើងប្រើប្រភេទម៉ាស៊ីនម៉ូតនេះទោះបីជាសក់យើងដូចវាផាលាស់មិនក្តៅក៏មូជាប់បានមួយថ្ងៃវល់ល្ងាចដែរឃើញឯងស្អាតហើយអាលាស់អត់រឹងហើយយើងសម្រាប់ការមូនេះយើងបាច់បាញ់សប្រាយក៏ស្អាតដែរអរគុណ